Мирань. អក្រក់មកខ្ញុំមិញសិទ្ធិលីដែលនៅជាប់ភូមិយើងនេះធ្វើរត់ទិញសៀវប៉ាមកពីខ្ញុំមកពីខ្ញុំចាំមកសៀវចាំប្រពន្ធរបស់អញទៅបាត់ទៅយើងចាំទៅនំប៉ាក្តៅក្តៅអរគុណអរគុណនំប៉ាក្តៅក្តៅអាមកមកចាំខ្ញុំខ្ចប់ជូនបាទបាទបាទខ្ចប់រួចនេះអរគុណសុំអត់ទោសនំប៉ាងនំប៉ាងនំប៉ាងក្តៅក្តៅនំប៉ាងក្តៅក្តៅហេចោចោចោលុយនំប៉ាងសុំអត់ទោសជឿរពោះជឿរពោះមីងមិញលុយនំប៉ាងខ្ញុំតើគាត់លុយអស់ប្រមាណដែរចាំខ្ញុំចេញប្រាក់ឲ្យប្រសាទទេអរបាទបាទបាទអរគុណអរគុណអេនំប៉ាងរសតែប្រមាណនោះខ្ញុំទិញយកទាំងអស់អរបាទបាទចាំខ្ញុំខ្ចប់ជូនអត់ទៅតកែលោកត្រូវជួយកាន់ខ្ញុំផងណាបាទបាទអត់បញ្ហាទេអ្នកស្រីអ្នកស្រីទុកខ្ញុំវិញធ្វើកៅអ្នកស្រីប្រឡោះមិនអីទេគុលអៀខ្លួនពូទៅធ្វើកាទៅបាទរមើស្អីហ្នឹងខ្លះខ្ញុំមានប្រាក់ហើយណេះយត់ទេមិនចាំបាច់អាប់អរគុណតកែអរគុណទៅមុខទៀតហេខ្ញុំមកវិញហើយណេះមកសាច់ទៅដោះគូនេះមកពីអឺរ៉ុបណាគឺទុកឲ្យសៀវប៉ៅជាពិសេសហើយតំណែងផ្សេងទៀតក៏ទិញឲ្យសៀវប៉ៅដែរតានីអឺនីនាំគ្នាចេញមកពូបានទិញរបស់ច្រើនណាស់ឲ្យពូឯងណាតានីនេះរបស់ក្មួយឯងអឺនីហឹមគុនចាប់តូចតូចនេះទុកក្មួយភ្លុំលេងណាចង់ស្រាប់ទេមិនសើប្រាប់ខ្ញុំថាជើងលបាយមានរបួសហើយក្រែមសិនមិញអត់មានកើតអីណាណែនំប៉ះមានគេប្រាប់ខ្ញុំថាម្ដាយក្មេងអត់នេះត្រូវលបាយបិជាតបាត់ឆាប់តរនឹងមកវិញមកកូនក្មេងនៅតូចតូចណាពួកវាអត់ម្ដាយថែមិញនឹងកើតកត់ដើរតាមខ្ញុំក៏រំទុកណាគាត់តែទៅរកប្តីថ្មីទៅល្អជាងនិយាយតែប្រាស់ស្អីហ្នឹងនាងជាម្ដាយកូនក្មេងអត់ទេបើទោះជាល្បាយដាច់ចិត្តក៏នាងមិនដាច់ចិត្តដែរខ្ញុំយល់ថានាងនៅក្បែរក្បែរនេះទេរងចាំឱកាសត្រឡប់មកមើលកូនវិញក៏ប៉ុន្តែខ្លាចល្បាយឃើញគាត់ស្ដីបន្ទោសគាត់ទោះសិនអ្នកប្រុសខ្ញុំសុំវត្តអ្នកប្រុសឲ្យខ្ញុំទៅធ្វើការនៅរោងចក្រវិញទៅខ្ញុំស្បត់ថាធ្វើការបានល្អលើហ៊ានលុយរបស់ទៀតហើយខ្ញុំសុំវត្តអ្នកប្រុសមកក្រឡងសិនមកបានហើយខ្ញុំជុំទៅល្បងធំកំណត់ស្គមចឹងបានទេល្បងយកព្រមឬមិនយកព្រមនិយាយមួយម៉ាត់មកមើលសុបមនុស្សក្នុងរោងចក្រគឺម៉ែចាត់ចែងតាំងពីដើមខ្ញុំពិបាកលុបដៃណា
ម៉ែចាំជីយ៉ាប់មែនមនុស្សយើងអ្នកណាមួយដែលមិនចេះធ្វើខុសម្យ៉ាងទៀតឆៃវិនសានពិតជាធ្វើខុសដោយសារតលតម្រេះមែនណារឿងនេះខ្ញុំយល់តែឯងត្រូវដឹងថានគរមានច្បាប់គ្រួសារមានវិន័យបើមិនធ្វើតាមច្បាប់ទម្លាប់រោងចក្រផលិតអាវក៏មិនអាចបើកដល់ទៅពេលនេះដែរនឹងប្រជុំរកខ្ញុំលពុលឺថាក្នុងហាងកណាត់នោះពីថ្ងៃនេះខ្វះកម្មកលើកដាក់បាទចុកខ្សែពីថ្ងៃនេះតែមិនទាន់រកបានមនុស្សស័ក្តិសមតិពីយល់ថាឆៃវិនសានយ៉ាងម៉េចដែរអឺនឹងប្រជុំនឹងប្រជុំចង់ថាខ្ញុំចង់ថាបើឲ្យគាត់ធ្វើការងារដូចដើមវិញគាត់ច្បាស់ជាយល់ថាទើបតន់យើងគួរតែបដូរកន្លែងថ្មីមួយឲ្យគាត់ទៅចាត់ទុកផ្ដោឱកាសថ្មីមួយដល់គាត់ណាគំនិតនេះក្រត់បើដែរតើស្អីក្រត់បើនោះគំនិតនេះពិតជាប្រសើរណាស់ណាលបងលបងពិតជាគិតឃើញមកចត់ណាដល់ធ្វើអញ្ចឹងទៅឆៃវិនសានក៏មានការងារថ្មីធ្វើម្យ៉ាងទៀតមិនបាច់បាក់មុខមិនហ៊ានជួបគេដែរនៅប្រជុំរុកខ្ញុំទៅហ្វឹកលើកថាក្នុងហាងកណាត់នោះពីថ្ងៃនេះខ្វះកម្មកលើកដាក់ត្រឹមបញ្ចុះខ្សែពីថ្ងៃតែមិនទៅរកបានមនុស្សដែលស័ក្តិសមតិពុយយល់ថាឆៃវិនសានយ៉ាងម៉េចដែរនៅប្រជុំនេះប្រជុំនិយាយថាខ្ញុំចង់ថាបើសិនជាឲ្យគាត់ទៅធ្វើការដូចដើមវិញគាត់ច្បាស់ជាទៅតនយើងគួរតែបដូរកន្លែងថ្មីមួយឲ្យគាត់ទៅក៏ចាត់ទុកផ្ដល់ឱកាសថ្មីមួយដល់គាត់ណាគំនិតនេះល្អណាស់តើល្អស្អីទៅគំនិតនេះពិតជាប្រសើរណាស់ណាលបងមានតែលបងទេគិតឃើញមកចាត់បែបនេះដល់ធ្វើអញ្ចឹងទៅឆៃវិនសានក៏មានការងារថ្មីម្យ៉ាងទៀតមិនបាច់បាក់មុខរកជួបគេមិនបានប៉ុន្តែជុកខាងលោកស្រីនោះទុកចិត្តចុះខ្ញុំសុំធានាជូនខ្ញុំនឹងរកវិធីបញ្ជូនមកដល់ខ្ញុំល្អណាស់ខ្ញុំជូនដំណឹងដល់ឆៃវិនសានសិនដើម្បីគេឆាប់ទៅបង្ហាញខ្លួននៅហាងកណិតលោកតាប់តាបាយយកចំណៃខ្លះទៅជូនគាត់ផងដើម្បីឲ្យកូនគាត់ញ៉ាំហេណាបងណែមួយនេះយ៉ាងម៉េចដែរតានេះអើនេះឡនណាក្រៃថែនលម្អាយត្រូវបង្ហាញខ្លួននៅហាងកណាត់ហ្នឹងមិនក៏នៅទីនេះទៀតខ្ញុំទៅឥឡូវណាខំធ្វើការទេកុំឲ្យពួកយើងខកចិត្តណាអ្នកប្រុសអ្នកប្រុសនឹងអ្នកស្រីសិតតែជាមនុស្សល្អខ្ញុំមិនជាខំធ្វើការមិនខានមិនឲ្យអ្នកតំពីអាម៉ាស់មុខទេបានបានតែធ្វើការថានទី1ផងកុំឲ្យយឺតដល់សោះមកតានេះខំមើលបងអាយឲ្យល្អណាកុំឲ្យវារត់លេងតែផ្ដាសោះក៏លឺទេមិនសោះមានពួកខ្ញុំនៅទីនេះមិនបាច់ភ័យទេទេអញ្ចឹងខ្ញុំលាសិនណាប្រុសអេតានេះអើនេះសួនស្ដីអ្នកមីងនេះពូឲ្យនឹងមីងមានរបស់ខ្លះយកមកឲ្យពួកឯងណាមកមកខាងនេះមកយ៉ាងម៉េចដែរស្អាតទេពេញចិត្តទេហ៎ខ្ញុំស្លៀកមិនចប់ទេអោះអោះពូសុំទោសនេះជាខោស៊ីវប៉ៃតាគឺអ្នកប្រុសឆៃណាតានេះអេមួយនេះណាគឺរបស់ខ្មួយឯងវ៉ាខ្ញុំពេញចិត្តណាស់អស់កូនលោកពូខ្ញុំនោះអោះកុំភ័យពេកពូរមើលសិនរមើលសិនអេមួយនេះគឺរបស់ខ្មួយឯងឯងយកទៅអញ្ចឹងប៉ុន្តែមីងប្រាប់ខ្មួយថាត្រូវតែងូតទឹកឲ្យស្អាតខ្លួនសិនណាទើបអាចស្លៀកពាក់ខោអាវថ្មីនេះបានដឹងទេដឹងហើយThank you.
តានេះអើនេះមិញនេះពុបរៀនថាម៉េចខ្លះចាប់ដល់អរគុណអ្នកមីងអរគុណយ៉ាងម៉េចដែរពុបវាគួយស្រឡាញ់ទេគួឲ្យស្រឡាញ់ណាណាមីងថាឯងតពីអ្នកគួយស្រឡាញ់ណាសូមអរគុណពួកឯងមែនហើយណាបងខោចាស់នេះនៅខំបោកដល់ណាទៀតយករបស់ចោលណាខោអាយទាំងនេះនៅអាចស្លៀកពាក់បានបើបោះចោលទៅគួឲ្យស្ដាយណាប៉ុន្តែណាបងមិនចាំបាច់បោកវិញទេចាប់ខ្ញុំយកទៅឲ្យសិហុងបោកក៏បានដែរណែមើលណាបងចុះតាំងប្រជុំមកដល់ទីនេះមិនតបបានសម្រាប់បន្តិចទេខ្ញុំមិនល្បីទេអេនៅថាមិនល្បីទៀតទេបាច់ញុចជូកថាទៅហើយអរគុណមិនបាច់គូសំទេបងលឹងខ្លួនឯងបានហេតុអីជីងជីងបងយល់ថាសិបានិយាយមិនខុសទេអូនជាអ្នកស្រីនេះតកូនចេះមិនចាំបាច់ធ្វើកិច្ចការធ្ងន់ចឹងទេសែងនេះសែងនេះបងឲ្យសិហុងទៅជួយធ្វើគាត់ធ្វើអីខ្លះអូនប្រាប់នឹងឲ្យធ្វើទៅបានទេទេសិហុងមិនអាចទៅទេនាងត្រូវនៅមើលថែបងជំនួសអូនប៉ុន្តែអូនមិនល្បីទេប៉ិតណាមិនល្បីទេនៅថាមិនល្បីផងមើលមកអូនចុះស្គមអស់ហើយជីងជីងឲ្យតើអូនរីករាយអូនចង់ធ្វើអីខ្លះក៏បងគំត្រអូនណាតើអូនត្រូវយល់ព្រមបងឬមិនបងមិនឲ្យអូនធ្វើដល់ខ្លួនឈឺទេបងលៀងខ្លួនឯងបានគួយក្តាស់ចិត្តណាអេនេះនឹងច្បោះមានរឿងនេះក៏ខឹងខ្លាំងម៉េចតែជួងខ្ញុំទៅដល់នេះប្រាប់បងសិនមកមានរឿងស្អីដល់តែទៅណាក៏បានដែរអេខ្ញុំយល់ថាពួកគេទាំង3នាក់ព្រោះគ្នាមកវាយលុកខ្ញុំបងបានប្រាប់អូនហើយតាចំពោះនៅបងអូនអូនត្រូវតែប្រយ័ត្នឲ្យមែនទេប្រយ័ត្នយ៉ាងម៉េចដែរគិតមើលកម្មកោះលួយរបស់ខ្ញុំទៅតែដេញគេចេញសោះតែគាត់បាច់ជាទទួលគេមកធ្វើការវិញស្រីគេជ្រុងបិសាចនេះមិនដឹងជាមកពង្វល់របស់ធំនៅរបងទី2ខ្ញុំយ៉ាងម៉េចទេមានរឿងចឹងផងណែមានរឿងដល់គួយក្តៅចិត្តទៀតរបងទី2ទៅកាន់ផ្ទះកម្មកោះនោះជួយមើលក្មេងឲ្យគេក៏ជួយបោកខ្អាងឲ្យទីប៉ិតជាមិនគួរឲ្យជឿសោះបើបងស្មោះមិនខុសទេបងទី2អូនមានចេតនាធ្វើអូនឃើញគេធ្វើអញ្ចឹងចង់ឲ្យអូនរងាប់ក្នុងចិត្តគាត់ឲ្យឈឺទូគាត់អត់ចំពោះខ្ញុំណាអេពីមុនគឺពីមុនឥឡូវនេះគឺឥឡូវនេះល្អណាស់អ្នកណាខ្លាចអ្នកណាតែជុំខ្ញុំទៅផឹកតែបងមិនឈឺមិនបានទេមិនបានទេបើធ្វើអញ្ចឹងដូចជាសារភាពថាចោះចាញ់បងថ្លៃអូនហើយខ្ញុំមិនចាញ់គាត់ជាដាច់ខាតល្អមានកំណើតចាំបងបង្ហាត់អូនមួយក្បាច់ទៀតតើរួចទេតើរួចស្នេហ៍ស្គីមមើលកូនកំរើក
បើសិនជាទឹកសម្បុជុំភ្នែកពួកអត់ទទួលខុសត្រូវទេណាខ្ញុំចង់ឲ្យអ្នកមីងកក់សក់អាយខ្ញុំហេនៅរើសមនុស្សផងណោះណែពួកកក់សក់អាគេនេះគឺជាលើកទី1ហើយណាក្មួយឯងនេះចង់ខ្ពើមពួកផងហ៎ធ្វើពួកចង់យំហើយខ្ញុំនេះគួរអត់ខ្លួនណាស់លពូកុំយំអីខ្ញុំទុកឲ្យលពូកោះតានេះពិតជាឆ្លាតមែនអ្នកបងយើងបដូរកន្លែងគ្នាទៅនេះច្បងលោកប្រុសទី2នឹងអ្នកស្រីនៅខាងក្នុងតែបាក់បាយអញ្ចឹងមិនអាចស្នាក់នៅបានអោះសពមែនស្បាច់ជើងខ្ញុំទៅតែងថ្មីពាក់លេខទី1ក៏ថ្មីប្រឡាក់អស់ចាប់ទុកខ្ញុំសើចតិចចុះអាសៀងជួយយកចំនួនចូលទៅក្នុងតែបាទអាយ៉ាពូធ្វើអីជឹងមែនទេអត់ទេអត់ទេតានេះចេះណាថ្ងៃក្រោយពេលតានេះធំពេញកំមុំទៅអ្នកណាបានធ្វើជាប្រពន្ធមានសុភមង្គលអីណាមែនទេបងមែនទេអញ្ចឹងលបងមិនក៏មិនចាំនាងធំធាត់រៀបការនាងជាប្រពន្ធទេហេមិនគ្នាមកដល់ទីនេះញ៉ាំមិនខ្ញុំមិនអាចមកទេហេបងក៏គិតថាទាំងវើអូនថ្ងៃនេះដូចជាខុសផ្លៃធម្មតាពួកយើងទៅដល់កន្លែងណាអូនក៏ទៅដល់កន្លែងនោះយ៉ាងម៉េចដែរចង់តាមដានពួកយើងអ្នកណាតាមដានលបងខ្ញុំគ្នាបងតែម្នាក់ឯងមិនអាចទប់ទល់បានហេតុនេះគឺចង់មកជួយដល់អ្នកបងអរគុណប្អូនពិតមែនហ៎បាញ់ចាំប្រសាណាកិច្ចការនេះពកលនឯងមកបងជួយកាន់មន្តឲ្យចាប់ប្រាំហើយគួយខ្ពើមណាហេហេនេះដាក់ចាំមិនកាន់ស្អាតទេក្មួយតាំងពីថាមើលថាចាំខ្ញុំនាងដែរសិនហេណែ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 អូនឯងពុតជប៉ុនឬជោស្រាប់មែនអ្ហ៎ទឹកក្តៅរបស់ខំដាំនេះអូនឯងធ្វើខូចអស់ហើយគួរតែស្លាប់អ្នកណាប្រែរបស់ប្រមាថខ្ញុំណែអូនហាក្នុងផ្ទះគាត់តែប៉ុណ្្នឹងក៏ប្រមាណនេះប្រកចិញ្ចឹមអាត្មាមិនរស់ផងអ្នកខំកាយកូនច្រើនម្ល៉េះអូននិយាយតែប្រាស់ស្អីនឹងដំបងទៅមើលសិនណាទីនេះបង្គោលខ្ញុំចុះហេអើនេះខ្មួយឯងរួយឯណាមកអឹបទៅអង្គុយក្រៅសិនទៅណាតានេះដល់វិញខ្មួយឯងមកអេខ្ញុំជួយកក់ឲ្យនាងអូនឯងទៅរួយទេច្បាស់គេទៅរួយអោនក្បាលល្ងងម្លេះមិនចាប់បាក់កញ្ចក់ដៃខ្ញុំអស់ហើយតានេះក្មួយឆ្លាតណាគុំយំអីណាមកគុំយំអីគុំយំអីមិនទេគុំយំគុំយំណាមីងស៊ីជីងអូនឯងមកផ្ទះគេមិនក៏វាយរកសម្បើម្លេះធ្វើបាបតែខ្លួនខ្មែងទៀតមិនក៏អមនុស្សធម៌ម្លេះរបស់កាយអីហ្នឹងគេនាងខំមិនតារបស់មិនចុះកញ្ចក់ដៃខ្ញុំបាក់ហើយអត់ពេលព្រឹកមិញនេះខ្ញុំទៅធ្វើរួយផោះតែត្រូវនាងតកិច្ចទៅជិះអញ្ចឹងបងថាតើមិនសមថាមិនខឹងទេអូនអីអូនអីព្រោះតែកញ្ចក់ដៃមួយនេះហ៊ានលើកដៃវាយក្មេងផងគេនាងខំមិនតាមកបានជាវាយហើយលបងឲ្យខ្ញុំធ្វើយ៉ាងម៉េចចាប់ទៅសុំទោសនេះឲ្យនេះអាស្រ័យឲ្យថាម៉េចលបងឲ្យខ្ញុំសុំទោសនាងច្បាប់ម្នាក់នេះច្បាប់តែយ៉ាងម៉េចឬមួយនេះមិនមែនជាមនុស្សទេអរ៉ៃជាអ្នកធ្វើខុសត្រូវសុំទោសលបងតាប់ប៉ាត់គេនឹងធ្វើខុសជាមុនសំអងអីមកបន្ទោសតែខ្ញុំម្នាក់កុំអីពិតជាមិនសំទោសមែនទេចេះទេនៅទីនេះមិនស្វាគមន៍អូនឯងទេសប្បាយអូនខាត់និយាយខ្លះបានទេណាបងខ្ញុំនិយាយខុសឯងដើមឡើយពួកយើងសប្បាយរីករាយណាគ្រាន់តែនេះមកដល់ភ្លាមធ្វើពួកយើងច្បុកច្បល់អស់រលីងត្រៃពួកបងជាអ្នកផ្ទះសบายរីករាយណាស់មានតែខ្ញុំទេជាអ្នកក្រៅខ្ញុំតែសៀងជិងសៅបាយគ្មានអីអញ្ចឹងទេខ្ញុំប្រកាសជំនាញនេះអញ្ចឹងតាមពិតនេះមិនគួរនៅទីនេះទេចេះសៅបាយបងពិតជាជលពេកហើយនៅសុយសាញ់ដល់ណាទៀតឆាប់ទៅល្អតែកាត់ទៅអ្នកណាចង់នៅទីនេះ
ខ្ញុំកុំមកខាត់ខ្ញុំគាត់និយាយត្រឹមណាតែប៉ះខ្ញុំមិនកុំមកទីនេះសោះអ្នកបងឲ្យខ្ញុំទៅទៅសៀងជីងសាប៉ៃគ្មានណៃអញ្ចឹងទេប្អូនមកទីនេះតាមពេលបងនិងសាប៉ៃសុបាយចិត្តណាអ្នកបងច្បាស់ជាសុបាយចិត្តហើយចាប់ពីថ្ងៃដែលអ្នកបងមកកាន់តកោចេះក្នុងការភ្នែកបងប្អូនគាត់គឺមានតែអ្នកបងម្នាក់គាត់មិនខ្វះថាអ្នកបងនិយាយអីធ្វើអីទេក៏ពួកគាត់ថាអ្នកបងមានចិត្តសុត្រាហើយយល់ការបងមានស្អីខ្លះដែលមិនសុបាយចិត្តមិនដូចខ្ញុំទេធ្វើអានេះក៏ខុសធ្វើអានោះក៏ខុសពួកគាត់អយុត្តិធម៌ពេកហើយអយុត្តិធម៌តើយ៉ាងម៉េចមិនថែមថ្ងៃគិតទៅតែដាក់គេរឿងអយុត្តិធម៌មិនក៏អូនមិនសួរខ្លួនឯងផងមើលស្រីដែលមានកំណត់អត្មានិយមអ្វីអ្វីគិតឃើញខ្លួនឯងទេបងឯងសម្បាក់អីចង់ឲ្យគេសរសើរនឹងក្រពុកណៃនោះចៃសើប៉ាក៏មានជាប្រុសដាក់គេបើខ្ញុំអត្មានិយមខ្ញុំសំថាផ្សងគ្រោះថ្នាក់ឆ្លងមេរោគមកកាន់កលែងក៏ខ្វាក់យ៉ាងទេមិនក៏គាត់មកអ្នកទាំងអស់គ្នាសរសើរគាត់ឯខ្ញុំមកខ្លាចជាមនុស្សដែលមិនស័ក្តិសមទៅវិញអូនចង់ដឹងពីមូលហេតុម៉េចនេះចਿੰញៗពិតមែនតែខ្លាចជាអ្នកស្រីតកូចឯងតែគាត់នៅចំពោះមុខក្មេងៗប្រៀបដូចជាបងស្រីម្នាក់នៅផ្ទះជិតខាងគាត់យកចិត្តឆ្លាញ់និងចិត្តអំណត់ខ្លួនដើម្បីយកឈ្នះយកការជឿទុកចិត្តយើងចំពោះគាត់ចូលណៃវិញហ៎ស្លៀកពាក់ស្អាតបាទគ្រឿងអលង្ការពេញខ្លួនខ្លាចគេមិនដឹងថាខ្លួនជាអ្នកនាងស្រុកស្ដំម្នាក់តានេះគ្រាន់ធ្វើបាក់កញ្ចក់ម្រាមដៃអូនមួយសោះអូនលើកដៃវាយនាងដូចជាស្រីខាត់លាក់ម្នាក់អញ្ចឹងនៅស្រីគេរោគយុទ្ធធរជូតអូនផងឯងលបងនេះខ្ញុំថាស្ខាត់លាក់ផងហេបងនេះលោកអូនយ៉ាងម៉េចដែរស្រីខាត់លាក់ស្រីខាត់លាក់លបងយកលោលាក់ទុកកញ្ញាំសំអុយអូនឯងទៅណាមិនចឹងទេអ្នកខាត់បងគឺអូនឯងកំកំកំអេណបងកព្រួយអីឲ្យនេះទៅចុះមិនអីទេមិនអីអូតេអូបាទបាទបានហើយអស់យ៉ាងនេះទៅចុះលោតេនាងទៅប្រាំអ្នកម៉ែតើគិតយ៉ាងម៉េចទៅអ្នកម៉ែព្រោះតែហត់នៅពេកតើបានជាឈឺឥឡូវអ្នកម៉ែត្រូវការបំផុតនោះគឺសម្រាឲ្យបានស្ងប់ស្ងៀមយើងមិនអាចឲ្យគាត់រងពិបាកទៀតទេតាមពេលសៀងជីងគឺជាស្រីដ៏ស្លូតត្រង់ម្នាក់គ្រាន់តែនាងមានចិត្តឆេវឆាវបន្តិចបងសូមបងប្អូនសូមប្អូនឆាប់ទៅលួងលោមនាងទៅឆាប់ទៅណាបងតើណាបងម្នាក់ឯងមើលក្មេងបីនាក់ចឹងទៅរួចទេបងអត់មានបញ្ហាអីទេប្អូនឆាប់ទៅទៅបងសូមបងប្អូនឆាប់ទៅទៅThank you.
លែងឈឺហើយអ្នកមីងខ្ញុំនឹកម៉ែខ្លាំងណាស់ម៉ែបានជ្រោះជាមួយពូហើយក៏ចាក់ចេញពីផ្ទះតាខ្ញុំឆ្នាំតែពេលខប់កំណត់ខ្ញុំម៉ែសួរខ្ញុំថាមានបំណងប្រាថ្នាអីខ្ញុំប្រាប់គាត់ថាខ្ញុំទុកខ្ញុំអាចដូចក្មេងដតេអញ្ចឹងដល់ស្ពេកកតាទៅសាលារៀនពុកប្រាប់ខ្ញុំថាលោកតាឈឺហើយក្នុងផ្ទះគ្មានលុយច្រើនគាត់គង់ឲ្យខ្ញុំរៀនទេប្រាស់មកម៉ែបានទិញទៀដល់គូឲ្យស្រឡាញ់ជាច្រាស់មកផ្ទះវិញគាត់ថាចាំដល់គូទៀធំផ្លាត់តែខ្លាចជាទៀធំគឺអាចយកទៅលក់ឲ្យផ្សារហើយបន្ទាប់មកគាត់ក៏អាចជួយខ្ញុំទៅរៀនដែរនៅពេលនោះខ្ញុំបានលើពេលទាំងនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ចាប់ពីថ្ងៃនោះមកខ្ញុំក៏អស់ចំណៃទីរាល់ថ្ងៃមួយថ្ងៃ5ដុល6ដុលគេសឹកខំថាទីអាចធំធាត់ឡើងដូច្នេះខ្ញុំក៏អាចឆាប់បានទៅរៀនដែរប៉ុន្តែបានបានចាប់តាំងពីអូនជូនមកយំជប់រហូតយំរហូតដល់ពេលនេះបើសិនជាគេឃើញគេស្មានថាបងប្រមាថដល់អូនផងអ្នកផ្ទះរបស់ពូកូនប៉ិតជាគូឲ្យអាណិតណាបើដឹងថាពួកគេប៉ិតជាគូអាណិតណាតើអូនក៏មិនគួរឈឺចិត្តដល់ថ្នាក់នេះដែរបានមិនឲ្យយំទៀតទេឈប់យំជីនជីនមិនឲ្យយំទៀតទេពុំនោះទេស្អែកនេះបងមិនឲ្យអូនទៅផ្ទះពួកគេទៀតទេអេ
អូនកាន់ស្លាប់អីនឹងកើតានេះជូនដល់អូនពេលមុនពួកគេបានចិញ្ចឹមកូនទីច្រើនណាស់ដោយគិតថាចាំក្រោយពេលទីធំធាត់លក់បានប្រាក់ក៏ជូនតានីទៅរៀនប៉ុន្តែលោកតាស្លាប់ទៅក្តីសង្ឃឹមនាងទាំងប៉ុន្មានក៏សាបសូន្យអស់បងប្អូនពួកយើងជួយរងប្រពន្ធឆៃបិណ្ឌសានមកវិញមកដើម្បីឲ្យអ្នកផ្ទះពួកគាត់ជួបជុំគ្នាវិញប្រសើរទេប្រសើរច្បាស់ជាប្រសើរបើស្ដាប់តាមអូនគ្មានទៅនោះនៅទៅដល់ម្លឹងពួកគេត្រូវការម្ដាយខ្លាំងត្រូវការម្ដាយដែលជឿឆ្អែតនឹងពួកគេនិងស្រឡាញ់ពួកគេផងណាមួយជាអ្នកឯកកំណត់ពួកគេធំធាត់ជាមួយគ្នាផងមិនត្រឹមតែជាជំនួយខាងសម្ភារៈទេអញ្ចឹងជីងអូនសង្ឃឹមថាបងធ្វើយ៉ាងម៉េចអីលោកបងយកថ្មណែមិនតន់គេចទេយ៉ាងម៉េចដែរគេចមិនលក់អីមិនក៏លោកបងគូសាទាច្រើនម្ល៉េះឬមួយនេះជាគំរូបែបផែនថ្មីអីមើលមើលយ៉ាងម៉េចដែររំជួយចិត្តណាប៉ុន្តែដូចមិនសមចិត្តគូលោកបងទេបងគូនេះគឺគូឲ្យតានីតានីមកលឺជិញជីងថាតានីនឹកដល់ម្ដាយគេជាពិសេសគឺអាឡៃដល់ពេលវេលាម្ដាយកូនគេចិញ្ចឹមទីបោះស្ដាប់លឺរួយក៏មានអារម្មណ៍ភ្លេចហើយនេះបងក៏គូររូបនេះទៅជិញជីងពិតជាប្រកបនឹងតែម្ដងហើយមានហាត់ផោសតែកំភ្លេងតាមនេះអមម្ដាយយ៉ាងខ្លាំងធ្វើនឹងយំក្កុកសិបាចរិតសិនជីងឯក៏បានយល់ច្បាស់ហើយតាក្រពេខឹងរួយអស់អីហើយវាយគេរួយនាងឲ្យខ្ញុំសំទោសនាងរួយឲ្យលោកនាងសប្បាយចិត្តទៀតលបងថាមើលតើសមទេពេញអមមកខាងល្ងាចខ្ញុំត្រូវជួយនាងដល់ទិញគ្រឿងសម្អាងបន្តមកជូននាងទៅញ៉ាំបាយនៅហាងទៀតហើយមុននេះណាជូននាងទៅរំលេងនៅបារខ្ញុំសង្បាក់ជើងយុវជនចូលចិត្តលេងជាការគួនណានាងនឹងអ្នកបងណាមានអាយុតម្លាគ្នាតាតែអ្នកបងមិនគួនក្មេងដូចជានាងចឹងទេអីច្រើនឆ្នាំតាឬមួយឯងនឹងមិនយល់ពីចរិតសិនចេញទេមែននិយាយពីបងថ្លៃឯងយ៉ាងម៉េចប៉ុន្មានថ្ងៃនេះមីងលោកបងថ្លៃឯងចេញទៅដល់លីមានអរំយ៉ាងម៉េចដែរអរំយ៉ាងម៉េចដែរមានតាដូចទាំងធ្វើតែប្រមាណដែរណាបងធ្វើក្នុងហាងកណាត់ហើយនៅឯផ្ទះវិនសានផងភាពជីឆ្អើររបស់គាត់ពិតជាធ្វើខ្ញុំរំជួលចិត្តណាមានតែប៉ុណ្្នឹងទេអេនៅមានទៀតនៅមានទៀតណាទង្វើរបស់គាត់ដល់ស្រលត្រង់ទាំងអស់នោះមានពេលខ្លះពិតជាធ្វើខ្ញុំពិតជាធ្វើខ្ញុំធ
vừa ở ai nhầm ai chăm gì ta chưa rồi nhìn chảnh đấy sếp à anh tới chăm thà anh nắm chân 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 càng cứ bắt đầu phiêu đi đi đến những ăn lát tập hiệp ở tại anh ấy thử bàn anh nâng riêng đấy nè chấm đằng ấy là bong snap theo vật san à có bàn chưa ngút tới không biết tặng ngon luôn anh chấm chưa bao cả chưa còn chấm khi tập hiệp có sáu bài chết là bong pin có bất chợt sáu sàn thay cờ chấm rock bàn bập bùn bàn tập cả đàn này bong luôn cứ chấm ở bậc quân bảy bát hai, rừng hết khung lồ, nên anh có xem mặt trời, cây lồ, thay cái phun được khẩn năng cha ấy, ba bậc quân lo đập từng đập đối chính gì, mà ai thế mà chứ, nếu không lục này, miết cả linh chính chính mà nè cút, mà ai miền pì thế, rừng khung lồ xem mặt trời thế. Ai tại miền chất của mình đi, cây lô tiêu vật đàng chui ở ai sầm rách bầm nổ. Lập bong dây sợi đây chỉ chậm lại đấy, chậm sầm dồn tiếp, sầm mình dồn này thì, như dồn tới ai cũng thể dồn thế. Transipa, sai này ai tập sáng chuột chậm, tin như lập bọc là tập bàn thế, hả? Chúng mang khứa sở mọc mang mũi chụp mắt. Đúng là tập tập mà nông lộn. Ê, làm bóng chạy tên nát á. Ê, làm bóng. Nó không biết. Tình cúi sạch cột tiểu này cúi sạch nè cậu ai sạch nè.